Hello everyone, welcome back to my channel. Today I will check, clean and show you the following cars here one by one. Let's check the first one, number 23. Truck with sunflower head.ផ្កាជក់រត់ឡានធំ Racing car អ្នកទាំងអស់គ្នានេះប្រភេទ Racing car ប៉ុន្តែនេះប្រភេទឡានខ្ជូត Racing car. Let's go to another interesting car. នេះគឺជាប្រភេទឡានដឹកប្រភេទឡានដឹក Number របស់គេគឺ 9921. Let's check another interesting car. នេះអ្នកទាំងអស់គ្នានេះគេហៅថាប្រភេទ excavator ប្រភេទ excavator. Very nice excavator. Now check the next one. នេះប្រភេទឡានដឹកMobil Truk. Bạnទាំងអស់គ្នានេះហៅថា Mobil Truk ណាដូនស៊ីគេហៅ Mobil Truk នេះឡានដឹកនេះក៏ជាប្រភេទឡានដឹកដូចគ្នាដែរប៉ុន្តែជាមួយនឹងក្បាលឡានហ្នឹងគឺរូបផ្កាជក់រត់ sunflower ឥឡូវយើងមើលនៅក្នុងឡានធំរបស់យើងថាតើមានឡានតូចអីខ្លះប៉ុន្តែមុនពេលដែលយើង check we have to put some water. Now I bring one and shake strongly in water. នេះគឺជាប្រភេទឡានប្រមូលសម្រាមឬក៏គេហៅថាឡានដឹកសម្រាមអ្នកទាំងអស់គ្នា garbage truck. គេដាក់ថា city service. City service សេវាទីក្រុងនេះជាប្រភេទឡានចដាអ្នកទាំងអស់គ្នាឡានចដានេះយើងអាចធ្វើការតខ្សែភ្លើងក៏អាចប្រភេទឡានហ្នឹងក៏បានកាប់មេឈើនៅតាមផ្លូវក៏អាចប្រើឡាននឹងបានដែរជិះឡើងកត្រកនេះវាឡើងទៅហើយយើងអាចធ្វើការកាប់មេឈើឡើងតខ្សែភ្លើងអីជាដើមអ្នកទាំងអស់គ្នាអានេះគេហៅថាប្រភេទឡានដឹកដីនេះជាប្រភេទឡានដឹកដីទេខាងលើនេះគឺដីគេណាដីធ្វើលក្ខណៈដូចដីពេញអញ្ចឹងឥឡូវយើង check the next one. នេះគឺជាប្រភេទឡានគេហៅឡានអាឡូគេហៅប្រភេទឡានអាឡូឡានកិនដីឡានកិនដីឡានអាឡូកិនដីណានេះកិនដីហាប់Okay everyone, so now I should finish my video, but before I finish I want to know you like it or not. So if you like my video, please comment, like and especially subscribe to my channel. So now thank you for watching this video. See you next time. Goodbye, good luck.